ពាក្យសម្ដីដែលពូពញ្ញុលក្មួយតាំងពីនៅ LDP រហូតដល់ឥឡូវគឺជាពាក្យសម្ដីនៃអារម្មណ៍បូកហេតុផលហើយយល់គឺជាបញ្ញាគឺជាពាក្យសម្ដីនៃអារម្មណ៍បូកហេតុផលហើយយល់ពូអត់ចេះនិយាយពាក្យដែលពូគិតអត់យល់ទេគឺជាពាក្យសម្ដីនៃអារម្មណ៍គិតបូកហេតុផលហើយយល់អាហ្នឹងគឺបញ្ញានោះអ្វីដែលពូពន្យល់ទៅកាន់ក្មួយទាំងអស់គឺជាពាក្យសម្ដីនៃអារម្មណ៍បូកហេតុផលហើយយល់កាលពីនៅជា LDP ពូនិយាយថាចំណេះដឹងទី1របស់មនុស្សគឺការគិតដឹងថាពិភពលោកនេះដេកតើពូចង់និយាយថាម៉េចក្មួយគិតឲ្យយល់ពីចិត្តរបស់ពូតើពូចង់និយាយថាម៉េចថាចំណេះដឹងទី1ចំណេះដឹងទី1ហ្នឹងពូចង់និយាយថាម៉េចពូចង់និយាយថាអាហ្នឹងគេមាត់ច្រកទ្វារចូលតើអត់មានចំណេះដឹងទី1ហ្នឹងវាអត់មានចំណេះដឹងទី2កើតទេតើអ្នកអត់បានឆ្លងកាត់កម្មចណ្ដាលទី1ហ្នឹងគឺអ្នកមិនអាចឈានទៅដល់កម្មចណ្ដាលទី2បានទេគ្មានអាណាតរៀនបញ្ញាបត្រតរៀន Harvard តរៀនអីអីគ្មានតរៀនអីបានទេតើអ្នកគ្មានចំណេះដឹងទី1នឹងទេតើអ្នកគិតមិនដឹងថាពិភពលោកនេះដេកអ្នកមិនបាច់ទៅរៀនអីទេវាគ្មានបានការអីទេតើគំនិតគិតយល់របស់ពូនឹងវាយ៉ាងម៉េចបើពាក្យហ្នឹងពូស្ដាប់ពីគេមកវិញមើលបំពូភ្ញាក់ចងប់ពូភ្ញាក់ថាអាយីអ្នកនិយាយហ្នឹងវាគិតអត់ម៉េចនឹងគិតអីគោជ្រៅម៉េចប៉ិនពូនិយាយប្រាប់ទៅក្មួយទៅឮទៅហួសទៅឮទៅហួសទៅអត់គិតយល់អត់ដឹងចិត្តពូថាពូចង់និយាយពីអីអានោះមកគេហៅអត់បញ្ញាគឺគិតមិនដឹងថ្លឹងចិត្តគេមិនបានមិនដឹងថាគេចង់និយាយអីគិតតែពីរឿងចាំកូនចាំចៅរស់ស៊ីអីទៅហើយចង់ឡើងឋានសួគ៌ចង់គិតនរកទៅមិនរួចទេបើអត់បញ្ញាអញ្ចឹងបញ្ញាគឺគិតយល់ចិត្តគេគេនិយាយចង់មកតែចិត្តគេនោះគេចង់និយាយថាម៉េចពូថាតែអត់ចំណេះដឹងទី1ហ្នឹងអត់មានចូលចំណេះដឹងទី2ទី3អីកើតទេมันបាច់តែរៀន Harvard มันបាច់តែរៀនបញ្ញាសាស្ត្រมันបាច់តែរៀនអីទេវាគ្មានចំណេះដឹងអីទេព្រោះវាអត់ទាន់ដឹងថាពិភពលោកនេះដេកផងមានន័យថាម៉េចមានន័យថាវាកំពុងតែដេកដែរវាអត់គិតដឹងថាពិភពលោករៀនដេកផងមានន័យថាវាដេកដែរបើវាដេកដែរវាទៅរៀនទាំងដេកហ្នឹងដេកលូនហ្នឹងចំណេះដឹងទី1របស់មនុស្សគឺការគិតដឹងថាពិភពលោកនេះដេកតើកាលពីហ្នឹងពូយល់ថាម៉េចបានពូនិយាយថាពិភពលោកនេះដេកឥឡូវពូដឹងហើយពិភពលោកនេះដេកមានន័យថាម៉េចមានន័យថាវិញ្ញាណនឹងវារស់តាមយថាកម្មកម្មវារៀបចំមកល្មិចរស់តាមនងទៅអាហ្នឹងឯងវាដេកចុះឥឡូវពូក៏ដឹងអញ្ចឹងឥឡូវពូក៏ដឹងថាអញ្ចឹងប៉ុន្តែកាលនោះពូអត់ទាន់យល់ធម៌ផងតើពូក៏ដឹងថាម៉េចបានពូនិយាយថាចំណេះដឹងទី1របស់មនុស្សគឺការគិតដឹងថាពិភពលោកនេះដេក
បើអ្នកគិតមិនដឹងថាពិភពលោកនេះដេកមានន័យថាអ្នកកំពុងតែដេកលោកដែរហើយកំពុងតែដេកលោកដែរអ្នកទៅរៀនអីហើយគិតឃើញដល់យោសពហើយនោមមើលយោសពហើយនោមតើហាញ់បាត់ឈឺនោមហ៎អត់បាត់ទេព្រោះអីព្រោះអត់បាននោមផងវាយោសពឃើញនោមតាវាមិនបាត់ឈឺនោមបើវាអត់បាត់បើវាអត់បាននោមផងរស់តាមយថាកម្មហើយឲ្យស្អីវាស៊ីហើយឲ្យអីវាក៏វាអត់ដឹងដែរអញ្ចឹងហើយបានវាទាលហូតនោះតណ្ហានោះវាអត់ចែកយល់ហើយព្រោះតើតាវាគិតដឹងវាភ្ញាក់ថាពិភពលោកដេកវាគិតដឹងថាពិភពលោកដេកមានន័យថាវាភ្ញាក់ហើយអានោះឯងឲ្យស៊ីត្រូវហើយយល់ហើយហើយឲ្យស៊ីត្រូវហើយវិញ្ញាណវាភ្ញាក់ហើយមានន័យថាវាទនោមវាទនោមហ៎វាបាននោមមែនបើឲ្យបាយស៊ីបានស៊ីមែនអានោះយោសពស៊ីហ្នឹងវាអត់ចែកទេតណ្ហាណាចែកអញ្ចឹងມັນឃើញអាណាបំរើតណ្ហាអញចង់រត់វាអត់ចែកហេតុអីມັນអត់ចែកណែហេតុអីມັນអត់ចែកព្រោះតណ្ហាជាអារម្មណ៍របស់សត្វអារម្មណ៍របស់សត្វវាអត់មានយល់ហើយវាអត់មានសត្វវិញ្ញាណវាច្រឡំកាលណាវិញ្ញាណដឹងភាសានោះជាវេទនាវាច្រឡំថាខ្លួនឯងជាសត្វវាមានអារម្មណ៍អញកើតមានឡើងក្នុងផ្លូវអារម្មណ៍របស់វាថាវាជាសត្វហើយវាកើតតណ្ហាវាចង់ស៊ីនោះវាចង់បានតាមទ្វារទាំង5នោះចង់ស្អីក៏ដោយតាមទ្វារទាំង5នោះភវៈតណ្ហាតណ្ហាស៊ីវាមិនចែកហេតុអីមិនស៊ីមិនចែកព្រោះវាអត់មានវាអត់មានអណាស៊ីវាជាអារម្មណ៍ច្រឡំរបស់វិញ្ញាណដែលវាដឹងភាសានោះជាវេទនាអារម្មណ៍អញក៏វាកើតមានឡើងអារម្មណ៍អញជាសត្វនោះវាកើតមានឡើងប៉ុន្តែអារម្មណ៍អញជាសត្វនោះមានមែនតើអត់ទេអញ្ចឹងហើយបានវាស៊ីអត់ចែកយល់ហើយវាប្រៀបដូចកប៉ាល់ហោះកប៉ាល់ហោះហោះលើមេឃហើយហែងចុះប្រហោងប្រហែលប៉ិនតឡោកទុកញាត់លុយហែងបានមកញាត់លុយញាត់ទៅប្រហោងកប៉ាល់ហោះទៅវាធ្លាក់ទៅពេញមេឃទៅបានប្រមាណក៏ញាត់មកបានប្រមាណក៏ញាត់មកអញ្ចឹងតណ្ហាអញ្ចឹងវាស៊ីអត់ចែកតណ្ហាជាអីតណ្ហាគឺជាអសវៈកំឡុងធិបភ្លើងយល់ទេគឺវាដុតរោលក្នុងផ្លូវអារម្មណ៍យល់ទេជាអសវៈកំឡុងធិបភ្លើងលោភៈតណ្ហាតណ្ហាគឺជាអសវៈកំឡុងធិបភ្លើងហើយគិតស្អីក៏ដោយឲ្យតែតណ្ហាគឺក្តៅរោលរៀលរហូតប៉ុន្តែអារម្មណ៍ថាសបាយបានក្តៅរលរៀលសូមបិទអារម្មណ៍ភេទក៏ដែរក៏ក្តៅរលរៀលដែរយល់ទេតណ្ហានឹងដែលធ្វើឲ្យរីងទឹកពិភពលោកហ្នឹងកាលពីដំបូងដៃដីទូចតាទឹកច្រើនតា
ដោយសារតណ្ហារបស់មនុស្សណាទៅឈរនៅមាត់ទឹកណាចេះចង់បានដេកូនយូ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 ទៅអារម្មណ៍ហ្នឹងវាធ្វើក្តៅក្តៅក្តៅរីងទឹកហ្នឹងទៅតណ្ហាហែងមើលហែងមើលធម្មជាតិភ្លើងមើលបើហែងដាក់ភ្លើងណាដល់ពេលហែងដាក់អស់ម្លានទៅភ្លើងមិនសុបាយវាឆេះអស់ប៉ិនតែឆេះទៅសួរថាតើវាស្ងប់ទេឆេះម្លានទៅវាចង់បាន2ឡានថែមទៀតយកមកឆេះទៀតបាន2ឡានទៅវាចង់បាន10ឡានមកទៀតរត់ឡើងរត់ឡើងយល់ទេអត់មានដាក់ម្លានទៅស្ងប់ទេយល់ទេរត់តែក្លៀនឡើងតណ្ហាយល់ទេពីព្រោះអីហ្គេមតកៈហ្នឹងអញ្ចឹងគឺពីព្រោះអារម្មណ៍តណ្ហាហ្នឹងគឺអារម្មណ៍សត្វហើយសត្វហ្នឹងវាអត់មានដល់វាអត់មានហ្នឹងស៊ីទៅទេដូចហើយចោះក្បាលហោះឲ្យញុកញុកលុយហ្នឹងអន្សមទុកឲ្យម៉េចទៅទេហ្នឹងយល់ទេតណ្ហាបំពេញឲ្យបានទេព្រោះអីព្រោះទៅទេអារម្មណ៍សត្វហ្នឹងវាអត់មានយល់ទេហើយមើលអារម្មណ៍សត្វហ្នឹងវាកើតទៅពេលណាហើយកើតទៅពេលណាហើយគិតណាវាកើតនៅពេលដែលភាសាហ្នឹងមកប៉ះនឹងទ្វាវិញ្ញាណនឹងភាសាហ្នឹងជាវេទនាហើយអារម្មណ៍ជាសត្វហ្នឹងកើតមានឡើងលើផ្លូវអារម្មណ៍ច្រឡំតែខ្លួនឯងជាសត្វកើតតែម្ដងហ្នឹងនៅជាប់លើផ្លូវអារម្មណ៍ហ្នឹងមានវិលវត្តសង្សារតើតាបានស្ដាប់ធម៌យល់បានចេញវិញយល់ទេអញ្ចឹងហើយបានថាតណ្ហាជាប្រភពនៃការវិលវល់ក្នុងកងទុកហ្នឹងទៅមកទៅមកតណ្ហាព្រោះវាអត់មាននិយាយកំពុងតែធ្វើបន់នរថ្ងៃហ្នឹងកំពុងចង់បានអីចង់បានទៅឋានសួគ៌ចង់បានអីពីណាទៅយល់ទេមានអារម្មណ៍មានសត្វណាតាបានទៅមានតែវិញ្ញាណយើងជារបស់មួយដែលមានវិញ្ញាណរបស់គឺស្អីរបស់គឺសបកសបកមួយហើយវិញ្ញាណមួយវិញ្ញាណដឹងនៅក្នុងសបកហ្នឹងវាអត់មានសត្វអនត្តាគឺអញ្ចឹងគឺរបស់មួយដែលមានវិញ្ញាណប៉ុន្តែអារបស់ហ្នឹងវាមានទ្វាវាមានទ្វាភ្នែកអញ្ចឹងវិញ្ញាណវាដឹងរូបវាមានទ្វាត្រចៀកវិញ្ញាណនឹងវាដឹងសលេងទ្វាច្រមុះវិញ្ញាណវាដឹងក្លិនទ្វាណាតវាដឹងរសជាតិទ្វាកាយវាដឹងផតពៈគេយបាច់មកស្រួលអីស្រួលអីបាច់អញទៀនមកអញ្ចឹងយល់ហើយហើយវាក៏កាត់អារម្មណ៍ថាអញជាសត្វហ្នឹងទៅតាមពិតវិញ្ញាណតាយល់ហើយអត់មានសត្វណាតើតាហែងគិតដឹងទៅនឹងគិតយល់ទៅនឹងថាហែងជាវិញ្ញាណនោះបានអារម្មណ៍សង្វេគកើតឡើងច្រឡំយូរហើយថាអញជាសត្វយល់ហើយសង្វេគកើតមានឡើងសង្វេគរូបគេសង្វេគរូបឯងសង្វេគកូនគេសង្វេគកូនឯងអញ្ចឹងអារម្មណ៍សង្វេគហ្នឹងអាពួកអរ៉ុបអត់ស្គាល់ទេគ្រាន់តែអារម្មណ៍សង្វេគអត់ស្គាល់ផងវាស្គាល់តែអារម្មណ៍អាណត្តិវាស្គាល់អារម្មណ៍សង្វេគទេសង្វេគហ្នឹងអារម្មណ៍ជួយអត់បាន
បើជួយបានមានអីគ្រាន់តែអាណិតទៅជួយទៅប៉ុន្តែជួយវាមិនបានវាសង្វេជួយវាមិនបានធ្វើម៉េចយល់ហើយអាត្រង់នឹងហើយហើយគិតមើលហើយគិតពុទ្ធសាសនាមូស្លីមសាសនាយេស៊ូសាសនាពុទ្ធសាសនាតើត្រូវអត់ពាក្យហ្នឹងពាក្យសាសនាត្រូវអត់ហើយគិតមើលព្រះពុទ្ធនេះនេះនេះតាមលំអានអញនេះតាមលំអានព្រះពុទ្ធហើយគឺបញ្យលអ្វីដែលព្រះពុទ្ធនិយាយគឺជាពាក្យសម្ដីនៃអារម្មណ៍បោកហេតុផលយល់យល់ហើយអញនិយាយគឺជាពាក្យសម្ដីនៃអារម្មណ៍គិតនឹងទ្វាខួរបោកហេតុផលហើយយល់ហើយនិយាយទៅអាហ្នឹងគេហៅបញ្ញាបញ្ញាគឺជាអារម្មណ៍បោកហេតុផលយល់អារម្មណ៍បោកហេតុផលយល់បោកហេតុផលយល់ជាអារម្មណ៍បានលុះត្រាតែវិញ្ញាណនឹងជាវិញ្ញាណយល់ហើយតើវិញ្ញាណបោកតើវិញ្ញាណមានអារម្មណ៍ថាខ្លួនឯងជាសត្វមានខ្លួនជាសត្វគិតហេតុផលអត់បានទេគិតតែប្រយោជន៍យល់ហើយធ្វើអីរកតែប្រយោជន៍យល់ហើយស្អីក៏ប្រយោជន៍ស្អីក៏ប្រយោជន៍អញមិនភ្លឺអញរកប្រយោជន៍មិនភ្លឺភ្លឺភ្លឺចាញ់ហ្គេមយល់ហើយហ្គេមគេនេះគឺហ្គេមអត់ភ្លឺហ្គេមអត់ភ្លឺគឺហ្គេមសមាទិដ្ឋិបញ្ញាអត់ភ្លឺតើតើវាគិតដឹងថាខ្លួនវាជាវិញ្ញាណយល់ហើយឥឡូវអញគិតមើលថាតើពុទ្ធនឹងហៅពុទ្ធសាសនាកើតឬអត់សាសនាទាំងអស់រោអ្នកគ្រប់ត្រោណារោអ្នកគ្រប់ត្រោយល់ហើយសាសនាណាក៏រោអ្នកគ្រប់ត្រោដែរយល់ហើយហើយបពុតរោអ្នកគ្រប់ត្រោមិញយករោអ្នកគ្រប់ត្រោល្មិចទៅបើយកហែងមកបញ្យលយល់ហើយបើអណាអត់យល់ហែងគ្រប់ត្រោអញហែងគ្រប់ត្រោអញក៏ហែងអត់យល់ដែរគ្រប់ត្រោមិញបើហែងអត់យល់ផងហើយយល់នឹងទៀតអញនិយាយដូចគ្នាអញ្ចឹងអ្នកស្លាប់ដូចគ្នាអញ្ចឹងប៉ុន្តែខ្លះយល់ទៅនេះទៅខ្លះយល់ទៅនោះទៅយល់អត់បានប្រហែលគ្នាទេហើយគ្រប់ត្រោដូចគ្នាមិនយល់ហើយបពុតព្រះអង្គមកបញ្យលអ្វីដែលព្រះអង្គយល់យល់ហើយព្រះអង្គយល់ដំណើរធម្មជាតិព្រះអង្គបញ្យលយើងយល់ហើយឲ្យយើងយល់អាណាយល់បានប្រមាណប៉ុណ្ណឹងហើយអាណាអត់យល់អត់យល់នោះហើយហើយឯងមិនរកការគ្រប់ត្រូលម៉េចអញមិនរកការគ្រប់ត្រូលម៉េចអញមិនរកការគ្រប់ត្រូលណាយល់ហើយអញមកបញ្យលហើយអញ្ចឹងបានការធឿននយោបាយហ៎គេថាអញរកការគ្រប់ត្រូលខឹងគេមិនគ្រប់ត្រូលខ្លួនឯងខឹងគេប្រភ្លឺនោះអញមកបញ្យលហើយអញអ្នកមានគុណលើហើយយល់ហើយអញបញ្យលហើយអញ្ចឹងមិនអញប្រាប់ថា LDP អត់មានទៅរកការគ្រប់ត្រូលឯណាណាយល់ប្រមាណមកប៉ុណ្ណឹងយល់ហើយហើយមកនឹងមិនមែនមកគ្រប់ត្រូលអញទេមកពីហើយយល់ថាអញនិយាយនឹងត្រូវហើយចូលរួមធ្វើទាំងអស់គ្នាទៅកុំមកគ្រប់ត្រូលអញយល់ទេហ៊ីគេគ្រប់ត្រូលហើយមិនបានទៀតគ្រប់ត្រូលមិនបានទេគ្រប់ត្រូលសាសនាយល់ទេអញ្ចឹងហើយគិតមើលដាក់ពុទ្ធសាសនាទៅហ៎តើទេ
តាប៉ុនសានតាអីថ្ងៃប្រពុតសាសនាជាពាក្យពៀនបដៅរបស់ប្រពុតពៀនបដៅបញ្យល់ពាក្យពៀនបដៅតាបញ្យល់ហើយឲ្យយល់ហើយអូម៉ែឪពៀនបដៅកូននោះអូពៀនបដៅកុំធ្វើនេះកុំធ្វើនោះកុំធ្វើនេះកុំធ្វើនោះកូនយល់ហើយកូនភ្លើអស់លីងយល់ហើយរៀបនឹងឲ្យធ្វើអីហើយយល់ល្មិចបានឲ្យវាធ្វើអញ្ចឹងហើយយល់រឿងម៉េចបានកុំឲ្យវាធ្វើអញ្ចឹងយល់ហ៎ហែងត្រូវបញ្យល់អាយ៉ាងម៉េចបានត្រូវធ្វើអញ្ចឹងយ៉ាងម៉េចបានមិនត្រូវធ្វើអញ្ចឹងឲ្យវាយល់ដែរឲ្យកូននឹងកាត់បញ្ញាកាត់អារម្មណ៍គិតយល់ដល់ពេលហែងងាប់ទៅបាត់ទៅបញ្ញានឹងវានៅលើវិញ្ញាណខ្សោកូននោះយល់ហ៎ឆ្លងកាត់វិលវត្តសង្សារមានតែបញ្ញាហ្នឹងហើយហែងគិតមើលសត្វមានទ្វារមនោចាប់ពីមនុស្សទៅមនុស្សសាក់មនុស្សសោសម្បកជាមនុស្សវិញ្ញាណជាមនុស្សមនុស្សសាក់មនុស្សសោសម្បកជាមនុស្សវិញ្ញាណជាដេរឆានសម្បកជាមនុស្សវិញ្ញាណជាសត្វប្រែតសម្បកជាមនុស្សវិញ្ញាណជាសត្វនរកអត់មានទ្វារមនោទេអត់មានទ្វារមនោគឺមានន័យថាក្បាលវានឹងអត់ចេះគិតហេតុផលទេអាហួរថ្ងៃចេញមកនិយាយនេះមកប្រឆាំងមួយអញហួរថ្ងៃនេះអ្នកមានបុណ្យមករែងយកតែសត្វមានទ្វារមនោសត្វមានសិលយល់ហ៎ស្ដាប់ដល់គិតហេតុផលយល់អ្នកមានបុណ្យមករែងយកតែសត្វមានសិលហើយហែងមិនជួយខ្លួនឯងយល់ហ៎ហែងមិនជួយខ្លួនឯងប្រឹងស្ដាប់គិតហេតុផលឲ្យយល់យល់ហ៎គាត់តែមករកការគ្រប់គ្រងអញមិនគ្រប់គ្រងខឹងវាសនាទេអញមិនគ្រប់គ្រងខឹងវាសនាទេចំអញមិនចង់ឲ្យហែងគ្រប់គ្រងឯណាអញស៊ីបាយ3ពេលតែមួយថ្ងៃយល់ហើយអញមានបាយស៊ីហើយចង់លុយលក្ខែមហ្មងយល់ហើយលុយលក្ខែមបានទេខែមអ្នកជួយយល់ហើយតាំងពីនៅ LDP អញធ្វើនយោបាយមែនអញថាគុំថាធ្វើបោះឆ្នោតឲ្យអញគេបោះឆ្នោតឲ្យអញគេបោះឆ្នោតឲ្យគណៈបកគេហើយគេឆ្នះឆ្នោតហើយអញទៅធ្វើយុរនរៃអញមិនទៅធ្វើផងអញមិនទៅទេយល់ហើយអញមិនទៅបំរើតណ្ហារបស់អាឆ្កែណាទេយល់ហើយគុំថាធ្វើស្រួលបួលទៅអណាត់ក្រោយឃើញលោកគេបោះឆ្នោតឲ្យទៀតអូមើលមកអញច្បាស់ដូចស្ដេចគំព្រះគេរំលាយគណៈបកសង្គ្រោះជាតិទៅគាត់បានប្រមាណកាយច្រើនណាស់ហើយគាត់ថាហ៊ីគេយកមកជូនឲ្យដល់ក្រែដេកហើយយកទៀតយកឲ្យខ្ញុំឥឡូវទៅណាទៅដាច់កំពះទៅនោះហើយយល់ហើយអញយកទេយល់ហើយអង្កាននោះអញមិនយកទេអាកៃក្រុមប្រសាឃុំសកាត់អីគេនោះអាតនាងរីឲ្យប្រមាណកាយនោះអញក៏មិនយកដែរអញថាម៉េចអញមិនយកអញថាម៉េចហើយស្ដាប់អញមិនតន់អញស្ដាប់អញថាវាបោះឆ្នោតឲ្យសង្គ្រោះជាតិអញប្រាប់ហើយប្រាប់ទៀតថាសង្គ្រោះជាតិមិនកើតទេអានឹងមិនកើតទេពួកអសមរងស៊ីពួកកឹមសខាមិនកើតទេយល់ទេហើយវាទៅបោះឆ្នោតឲ្យអគណៈប៉ុណ្ណឹងឥឡូវឃើញមិនកើតដោយអញថាមែនអត់អាយ៉ាយេរត់ខ្សាច់ចៃអស់ស្រាប់តែឥឡូវគេចៃគ្នាទៅបាន5កៅអី LDP អ
ាសង្គ្រោះជាតិលាយទៅមិនសល់ក្អីគេចែកចុះចែកឡើងអលីភីបាន5ក្អីគេថាលោកយោអត់អញថាហ៊ីយោហ៊ីសួរយោយោមានន័យថាបានមានន័យថាបានមកអញយោយល់ទេអារម្មណ៍អញអត់មានអារម្មណ៍បានទេអញថាប្រាប់ហើយប្រាប់ទៀតថាអាសង្គ្រោះជាតិមិនកើតទេឥឡូវវារឹងបោះចោលអាសង្គ្រោះជាតិឥឡូវឃើញហ៎អលីឥឡូវឃើញទៅអ្នកតំណាងវាបានណាកុំហៅអញទៅបង្រើវាណែអញមិនយល់ទេអញប្រាប់វាថាកុំហៅអញទៅបង្រើវាប៉ុន្តែឯងស្ដាប់មិនបានពេលនោះកុំយកអញទៅបង្រើវាអញប្រាប់ហើយប្រាប់ទៀតថាអាប៉ហ្នឹងមិនកើតទេវានៅរឹងក្បាលបោះឥឡូវឃើញហ៎អលីហ៎ឥឡូវអលីហើយមកចង់យកអញទៅធ្វើតំណាងវាអញទៅទេយល់ទេមិនដូចសាច់កំពះថាអ៊ីគេយកមកឲ្យដល់ផ្ទះហើយយកមកឲ្យដល់ខេដេយមយកមកយកអញសត្វអនត្តារបស់មួយដែលមានវិញ្ញាណអារបស់ហ្នឹងត្រូវកាត់សាស៊ីទេមួយថ្ងៃបាយ3ពេលស៊ីរស់ហើយអញមានរបស់ស៊ីខ្លួនអញហើយអញមិនថោកទៀតទៅសុំណាទេដូច្នេះលោយលក្ខេមមិនបានទេយល់ទេលោយលក្ខេមមិនបានទេហើយគ្រាន់តែគិតប៉ុណ្ណឹងគិតមួយចំណុចហ្នឹងក៏ហែងដឹងថាអញអ្នកមានបនដែរលក្ខណៈវាខុសគេហែងចង់មើលឲ្យមើលរូបសបកហ្នឹងមិនលឹងណាសាលាយតនៈដែរមនុស្សគឺវិញ្ញាណយល់ទេអ្វីបាត់តែមនុស្សជាវិញ្ញាណក៏ពិតមែនប៉ុន្តែវិញ្ញាណនឹងមានសាលាចេតនាជាប់ដល់ពេលធ្លាក់នរោធ្លាក់ព្រះព្រះក្តៅហ៎មានសាលាចេតនារហូតដល់ដោយហែងរាល់ថ្ងៃគេដាក់មួយម្លងឈឺហ៎ឈឺអ្វីបាត់តែយើងជាវិញ្ញាណក៏ពិតមែនប៉ុន្តែយើងមានសាលាចេតនានេះរហូតដល់ពេលងាប់ហើយហែងទៅនរោអាចគិតមើលអញចង់ទៅញឹងកប៉ោយឯងសួរអញសួរឯងកាប់ពីនៅរស់ហ្នឹងឯងលវលធ្វើអីហាមិនកុំស្រាប់ធោះអ្នកមានបនហ្នឹងប្រពុតហ្នឹងមិនងាយកាត់ចំតែអានេះប្រពុតហ្នឹងប្រពុតសមណគោដមហ្នឹង5000ឆ្នាំអំណាចត្រាស់ដឹងរបស់ព្រះអង្គ5000ឆ្នាំអញថា5000ឆ្នាំហ្នឹងភ្លឺរហូតចុះ5000ឆ្នាំហើយធៀបនឹងផែនដីមើលផែនដីរាប់លានឆ្នាំហើយកាត់ហើយកាត់មករាប់លាននោះហើយចំមករាប់លាននោះក៏អត់ចំមក5000ហ្នឹងទៅវាងាប់ហើយហើយចំមក5000ហើយចំអ្នកមានបុណ្យមកបំភ្លឺទៀតនេះអញមិនមែនហៅឲ្យមកជឿណាយល់អត់អញហៅឲ្យមកស្ដាប់តាហើយអត់ជឿជាក់លើក្បាលខ្លួនឯងទេអីបានឲ្យស្ដាប់អញទៅឲ្យខាត់ចូលដូចសិលស្រាប់តែចូលអានេះអត់ជឿជាក់លើក្បាលខ្លួនឯងយល់ទេអង្ការពីនៅអលីភីវាហ៊ានស្ដាប់ទេវាថាស្ដាប់ទៅខ្លាចចូលលុយស្រាប់យល់ទេមិនចូលលុយដល់ពេលយើងនិយាយថាចូលមែនប៉ុន្តែសបាយចូលសបាយអូសបាយអូលុយនៅតែយើងហើយសបាយចូលអស់លីងហត់អស់ហត់ទៅអស់លុយច្រើនទៀតអញមិនស្ដាប់ទេអាឡៃខ្លាចចូលទៀតអញនិយាយធន់នេះខ្លាចចូលទៀតហែងចាំមើលដល់ថ្ងៃលិចទឹកមកហ្នឹងដឹងយំស្រែកអាយ៉ែអាយ៉ៃចាំជួបគ្នាក្រោយព្រះសាមេត្រីអោះពួកហែងវាមិនចេះជួបខ្លួនឯងពិភពលោកនេះដេកអោះហែងកុំគិតពីមនុស្សត
តែហែងគិតពីមនុស្សហែងនឹកឃើញថាវាភ្ញាក់ដូចតែហែងដែរយល់ទេឃើញវាដើរលើកលើកហ៎ប៉ិនតែហែងគិតពីវិញ្ញាណមើលវិញ្ញាណវិញ្ញាណវាដេកលក់ទេកម្មបកើតលោកីលោកីកម្មបកើតមកជាសាច់រឿងនេះលោកីរងថ្ងៃនេះសាច់រឿងតាគឺថាសាច់រឿងអពើចូលដីខ្មែរយួនយកដីខ្មែរសង្ហៃនឹងធនីគារធ្វើបាបខ្មែរអេអេខ្មែរហិនហោចឹងសាច់រឿងតើយល់ទេអាណាដែលវាអត់ដឹងថានឹងសាច់រឿងលោកកៃនឹងជាសាច់រឿងនិពន្ធដោយកម្មទេអានឹងរស់តាមយថាកម្មមានន័យថាកម្មនឹងវិលទៅចេញសាច់រឿងមិនវារស់ទៅរស់នៅតាមយថាកម្មនឹងទៅកម្មនឹងប្រវល់ឲ្យវាទៅនរោទៅទៅមកជុំទៀតមកជួបពុទ្ធទៅបើវាមិនភ្ញាក់ទេដេកលក់ទៀតទៅទៀតទៅនេះយឹមមុខស្ការនេះប៉ះសិតប៉ះកម្លាំងធំហើយអាសាំងលេងប៉ះកម្លាំងធំមីកផានេះប៉ះកម្លាំងធំយល់ទេមីកផានេះមីម៉ៃសំប៉ះកម្លាំងធំបើវាកាលពីមុនអញថាទឹកលិចលោកអញអត់ទាន់ចូលឈានហ៎មីកផារីអាសាំងលេងឯនៅពយលបានណាដល់ពេលនឹងហើយគឺហួសពេលហើយប៉ះកម្លាំងធំណាលោកកៃអញដឹងមើលនឹងផ្នែកជាធាតឃើញអញដើរចូលដល់ឡើងធាតប៉ុន្តែសភាពពិតកម្មมันអាចប្រែមកជាធាតបានទេអញ្ចឹងអារម្មណ៍វាដែលបច្ច្រាស់ហ្នឹងវាធ្វើឲ្យខ្សែកម្លាំងនឹងបច្ច្រាស់ជាមួយកម្លាំងធំដែលជាកម្លាំងស្របកម្លាំងធំជាកម្លាំងអីកម្លាំងរៀបចំផែនដីរៀបចំឲ្យល្អឡើងវិញហ៎កម្លាំងស្របមកហើយវាប៉ះកម្លាំងហ្នឹងដល់ពេលអញ្ចឹងវាខ្ទាតទៅគិតហាត់ផលយល់ហ្មងលប់ហ្មងអញ្ចឹងហើយបានគេថាគុំបន្ទុះជាមួយពុទ្ធនិងបន្ទុះជាមួយព្រំនាសាលោកហ្នឹងគុណធម៌ធំណាស់ពូជាកម្លាំងរៀបចំផែនដីមិនងាយមានទេណាគឺមកតាមការម្ដងម្ដងនេះអាយាមនៅមុខសិកានេះវាប៉ះកម្លាំងធំហ្នឹងអាសាំងលេងក៏ប៉ះកម្លាំងធំអានមុខស្កាងក៏ប៉ះកម្លាំងធំហើយឃើញស្លើហើយយាននៅមុខស្កាងហ្នឹងកុំថាតែខុសនឹងត្រូវបើគិតពីរឿងខុសត្រូវគេខុសហ่ะគេខុសហ่ะមកបត្តិការគេនឹងគេអត់ខុសប៉ុណ្ណឹងអានឹងគិតពីខុសត្រូវឥឡូវកុំគិតខុសត្រូវគិតតែពីចំណាញ់វាចុះរតនាចំណាញ់វារតតឹកលៀងអញមិនបានផងរភ្លើងដល់ទូរស័ព្ទក៏មិនបានផងហើយយាមឯងយាមដាក់គុកនេះឯងណែដេកមិនសិនជាក់នេះស៊ីបាយរហូតហើយក្នុងវេទនាចង្អន់ហ្នឹងគិតអីលែងចេញហើយយល់ទេរស់នៅតាមយថាកម្មនោះយថាយ៉ាងម៉េចកម្មធ្វើយ៉ាងហ្នឹងទៅយល់ទេអាហ្នឹងហើយពិភពលោកដេកចុះប៉ុន្តែកាលនោះណាដែលអញនិយាយពី LDP អញថាចំណេះដឹងទី1គឺការគិតដឹងថាពិភពលោកដេកអញមិនទាន់គិតដឹងថាអារស់នៅតាមយថាកម្មនឹងដេកទេអញឃើញអីព្រោះដូចអញនិយាយអញ្ចឹងអញអត់ចេះនិយាយអ្វីដែលអញគិតអត់យល់ទេអង្កាននោះអញគិតយល់ថាម៉េចអញគិតយល់ថាមនុស្សឃើញតែងប់ឃើញតែងប់ហើយអញគ្មានកម្លាំងរស់អញ្ចឹងហើយវាក៏មានកម្លាំងរស់ម៉េចណោះវាគិតតែពីកើតកូនមកហើយងប់ទៀតណាដូចដល់អត់ដែរគិតហងអត់ដែរគិតថាជីវិតនឹងគ្មានន័យគ្មានហ៊ុនសាយអញ្ចឹងគិតតែពី
ម៉ែវាក៏អញ្ចឹងដល់ពេលកូនមកក៏អញ្ចឹងហើយចិត្តតែប្រឹងទៅរកស៊ីអូយរាល់ថ្ងៃអញថាបើគាត់ណាចុងក្រោយងាប់តរ៉ែស៊ីល្មមមមទៅមួយថ្ងៃស៊ីបាយបាយពេលហើយស៊ីអញស៊ីកងស៊ីទៅអញស៊ីល្មមមមណាដូចគ្មានប្រវត្តិអីផងចាំបាច់ទៅរកស៊ីជន់កគ្នាទៅណាទេអ្ហាប៉ុន្តែអញឃើញមនុស្សអត់ទេអត់មានណាគិតដូចអញគាត់តែពីនាំគ្នាទៅរកស៊ីអញថា kill time ហើយស្គាល់ kill time សម្រាប់ពេលវេលាគឺថាទៅធ្វើការហ្នឹងឲ្យវាបាត់អោបផ្សុកចេះតែធ្វើការទៅរកគោលដៅនៃការធ្វើការហ្នឹងអត់ឃើញទេចេះតែធ្វើការទៅដោយអាមេរិកដោយកាណាដាដោយបារាំងដោយអីចេះតែធ្វើការទៅថ្ងៃធ្វើឲ្យវាល្ងល់ទៅហើយឃើញអ្នកផឹកស្រាដែរអ្នកផឹកស្រាបើវាមានទុកអីវាមានទុកនោះដល់ពេលផឹកស្រាទៅបាត់ទុកនោះឯងអត់បាត់ទេគឺថាវាប្រឡប់ខ្លួនវាតើអញឃើញផឹកស្រាប្រឡប់ខ្លួនវាដល់ពេលអញឃើញមនុស្សអញឃើញទៅធ្វើការរាល់ថ្ងៃទៅប្រឡប់តាអង្គុយនៅផ្ទះម្ដុំទៅគិតឃើញខ្លាចគិតឃើញទៅធ្វើការរាល់ថ្ងៃទៅបើនៅអាមេរិកមកធ្វើការ65មិនក៏ឲ្យឈប់65ស៊ីអីចូលទៀតណាដល់ពេលអញ្ចឹងកូននឹងយកទៅដាក់មជ្ឈមណ្ឌលចាស់ចរៀងទៅអង្គុយងោកទៅអញទៅកណ្ដាលឃើញចាស់អង្គុយកោសឆ្នោតលេងអញ្ចឹងកោសហើយតាណាយាយណាអង្គុយຕົកណាអង្គុយទៅຕົកនោះទឹកឡើងមកឃើញអញទៅឃើញរងថ្ងៃទៅយូរកន្លះខែទៅបាត់មួយដល់20ថ្ងៃបាត់មួយបាត់ទាំងអស់ផែ100 200អ្នកបាត់ទាំងអស់អញថាអូជីវិតហើយជីវិតគ្មានបានកាយសោះអញ្ចឹងធ្វើការចុងក្រោយឃើញតែងាប់មិនបានកាយផងតែគេអត់គិតឃើញនៅអញផងអាត្រង់នោះហើយដែលអញនិយាយថាពិភពលោកដេកនោះដេកដូចគ្មានអនាគតគ្មានអនាគតសោះអីអញគិតខុសគេអញ្ចឹងអញអត់ឲ្យបរិយាកាសសង្គមអូសទាញអញទៅតាមទេអីគេរស់នៅតែអញ្ចឹងគ្រប់គ្នាហើយអូអត់ទេអញយកមកគិតគាត់តែឃើញវាមិនត្រូវអាចជ្រោះមួយគេយល់ហើយគេថាអញគិតខុសគេតឯងអញថាអញគិតខុសគេតឯងហ្នឹងហើយអញមិនឈួតទេយល់ហើយហើយរស់នៅតាមតបរិយាកាសសង្គមយល់ហើយអញ្ចឹងមិនអញថាគិតសពទៅពិភពលោកដែកហើយគេខំទៅរៀនមហាវិទ្យាល័យខំឲ្យកូនគេបានទៅអាមេរិកមួយគេជូនកូនគេឡើងកប៉ាល់ហោះអូថតរូបថតឲ្យសំបាយក្អាក្អាយអញថាដឹងស្អីទេហ่าឃើញតែងាប់ទៅរៀនអីបើសតដេកខ្ញុំយល់ទេអញ្ចឹងមិនអញថាបើអ្នកមិនទាន់មានចំណេះដឹងទី1ទេចំណេះដឹងទី1គឺការគិតដឹងថាពិភពលោកដេកបើអ្នកមិនទាន់មានចំណេះដឹងទី1នឹងទេមានន័យថាអ្នកក៏កំពុងដេកលក់ដែរបើអ្នកកំពុងតែដេកលក់ដូចតែគ្នាទេអ្នកមិនអាចទៅរកចំណេះដឹងទី2ទី3ណាកើតបើមិនទាន់ភ្ញាក់ផងយល់ទេអានឹងអញដឹងតែប៉ុណ្្នឹងទេកាលពីអញនៅអលីភីអញដឹងតែប៉ុណ្្នឹងទេដល់ពេលឥឡូវអញយល់ធោះបានអញដឹងថាអូដេកគឺមានន័យថាកម្មង្សតេវិភជ្ជតេវិរុសតាមកម្មយល់ហើយកម្មបង្កើតលោកីជាសាច់រឿងហើយកុំឃើញមនុស្សដើរទៅដើរមកហ្នឹងណាហើយស្មានថាវាភ្ញាក់
អត់ទេអត់ទេតន់អ្នកយល់ធម៌បានភ្ញាក់យល់ហើយដឹងដល់គិតហេតុផលយល់គេហៅដឹងបរមត្ថសច្ចៈបានភ្ញាក់អញថាវិញ្ញាណមាន3ថ្នាក់នោះវិញ្ញាណដើមឈើថ្នាក់ទី1ដឹងដែរដឹងថ្នាក់វិញ្ញាណដល់ពេលមានទ្វាដឹងថ្នាក់អារម្មណ៍ប៉ុន្តែដេកលក់ទេអត់ទាន់ភ្ញាក់ទេដល់ពេលយើងដឹងដល់គិតហេតុផលយល់មានន័យថាយើងដឹងថាលោកីយ៍នឹងជាការយល់សពហើយមានន័យថាយើងភ្ញាក់ហើយភ្ញាក់ក្នុងយល់សពហើយយល់ទេចំណែកវាដឹងក្នុងលំដាប់ទី2ទេវិញ្ញាណដឹងក្នុងលំដាប់អារម្មណ៍ទេប៉ុន្តែអារម្មណ៍នឹងដេកលក់ទេហើយគិតមើលដល់គិតអាសូរវាណាវាស្រឡាញ់កូនអូស្រឡាញ់កូនស្រឡាញ់ដៃស្រឡាញ់ប៉ុនហើយវាស្រឡាញ់វាអត់ជួយបញ្យល់កូនចៅវាឲ្យយល់ផងហ្នឹងដល់ពេលវាងាប់ទៅវាបែកគ្នាហ្នឹងស្អីស្អីអាខ្លះយកកូនឯងខ្លះអូនឹងស្រឡាញ់ហ្នឹងអញញ៉ៃងាប់ហ្នឹងធ្វើបិទតែយើងជាវិញ្ញាណណាអញប្រាប់ហើយប្រាប់ទៀតថាធ្វើបិទតែយើងជាវិញ្ញាណណាប៉ុន្តែវិញ្ញាណមានសឡាចតនៈជាប់ជានិច្ចព្រោះវិញ្ញាណវាអត់អាចដឹងបានទេតែគ្មានសឡាចតនៈមានសបកជានិច្ចកាលអញ្ចឹងបានពេលងាប់ទៅជួនកាលមនុស្សមើលឃើញដោយព្រលឹងដើរប្រត់ខ្មៅខ្មៅឃើញមួយផ្លែតយល់ហើយវាមានសឡាចតនៈវាហើយទៅនរកទៅហើយទៅសឡាចតនាងទៅហើយគិតមើលហើយហើយប្រឹងរោស៊ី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 ពេលងាប់ទៅទៅនរកអញ្ចឹងយល់ហើយខៀលថែមណាខំប្រឹងជួយកូនជួយចៅស្រឡាញ់នៅពេលជាមនុស្សហ្នឹងហើយដល់ពេលងាប់ទៅហ្នឹងបែកខ្ចាត់ចាយមិនដឹងស្អីស្អីដល់ពេលដូចអញហ្នឹងមើលអញជាគំរូអញមកពីព្រំមកអញស្គាល់អាជីងអញស្គាល់មណ្ឌលអញស្គាល់គុណធីអញស្គាល់ប្អូនប្អូនក្មួយក្មួយអញដឹងថានេះមកពីព្រំមួយអញអីអញអាអញចឹងចឹងហើយចង់អញចឹងអត់ហើយស្គាល់ប្តីស្គាល់ប្រពន្ធណាព្រោះមនុស្សគឺវិញ្ញាណវិញ្ញាណមិនហើយមិនអាចមើលមុខបានទេហើយមិនចាំទេប៉ុន្តែគិតឡើងវិញទៅយល់អូអានឹងមកជាមួយអញតាអើអើទៅអញ្ចឹងមិនសบายយល់ទេហើយចុះបើហើយនៅរស់នេះបត់ប្តីក្បត់ប្រពន្ធឲ្យតែឃើញអាណាស្អាតស្រឡាញ់គ្នាស្អីស្អីហើយស្រឡាញ់អីណាស្រឡាញ់សបកហ្នឹងមនុស្សគឺវិញ្ញាណយល់ទេវិញ្ញាណដឹងតែគិតថាផលយល់ហើយចុះបើវិដីលក់ឥឡូវនេះដឹងស្អីស្អីអាអញមើលឃើញស្រុកគេថាជឿនលឿនស្រុកអាមេរិកស្រុកបារាំងស្រុកកាណាដាស្រុកអីអីអូស្ត្រាលីជឿនលឿនអញមើលឃើញទៅនាំនៅទៅឡំអញ្ចឹងបានពុទ្ធថាបានកើតក្នុងនគរកណ្ដាលជាមង្គលដដំយល់ទេបានស្រាប់ធោះយល់បានភ្ញាក់បើមិនចង់ទេកងអីគេហៅកងអីកងចាក់ប្រវត្តិកងចាក់អីនោះកັບប្រវត្តិនៈសូននោះវើអញ្ចឹងទៅគឺថាសត្វនឹងវាទៅមកដេកលក់រហូតបានជួបប្រពន្ធឬជួបអ្នកមានប៉ុណ្ណឹងបានបំភ្លឺបានខ្លះភ្ញាក់បានខ្លះភ្ញាក់បានខ្លះបើមិនភ្ញាក់តន់ទេរស់នៅតាមយថាកម្មទៅទៀតហើយអញ្ចឹងបាននឹងប្រាប់អាជីងប្រាប់ចន្ទនប្រាប់បើផងនឹងថាអូនទៅលេងតាមសាច់រឿងដែលកម្មនិពន្ធមកទៅអូនអូនឯងកុំខឹងប៉ូលីសខឹងទាហានខឹងអីណាខឹងតុលាការខឹងអីខឹងចៅសង្កាត់ខឹងខណ្ឌអីធ្វើការយឺតអីណាណៃកុំទៅគិតចង់
យើងគិតយល់យើងគិតយល់យើងថាកម្មវារៀបចំមកល្មិចសាច់រឿងវាទៅចុងហើយបើថាថ្ងៃនឹងទៅវាជួបប៉ូលីសប៉ុណ្ណឹងគឺជួបតែប៉ុណ្ណឹងហើយវាចាំអញមិនឈានវាទៅជាមួយគ្នាហ្មងគេចាប់អាសឹងលេងវាត្រូវងាយអញមិនឈានហ្មងយល់ដូច្នេះមិនអាចអាសឹងលេងនោះគេចាប់មុនទេវាទៅជាមួយគ្នាហើយអញងុំទៅបានឈានមុនអាសឹងលេងគេចាំដែរអញ្ចឹងបើទៅប៉ូលីសហ្នឹងបើគេទទួលពាក្យបណ្ដឹងហើយភ្លាមហ៎គេចាប់ភ្លាមហ៎មិនត្រូវអញ្ចឹងវាទៅធ្វើអត់ធ្វើអីធ្វើអីអញ្ចឹងសាច់រឿងលោកីដែលកម្មនិពន្ធឡើងប៉ុន្តែចុងក្រោយគួងហើយឈ្នះទេអញកំភៃហើយអញមិនគិតរឿងឈ្នះឈ្នះផងអញគិតថាបន្តិចទៀតណា100ឆ្នាំ200ឆ្នាំទៅងាប់អស់ហើយអាសាំងលេងហ្នឹងអាណាឈ្នះអាណាចាញ់អាណាយកឡានអាណាបានអាណាឈ្នះអាណាណាវាអត់បានកើតទេអញចង់សង្គ្រោះវាទៅដោយពពុតឈ្នះទេវតតការជំនន់នោះពពុតឈ្នះល្បីល្បាញឥឡូវទៅណាហើយពពុតប្រែនឹងពៀនបាត់ហើយហើយទេវតតនៅណានៅនោះនោះបញ្ហារឿងទេវតតនៅនោះនៅដល់ឥឡូវគុំតើគិតអាឈ្នះចាញ់ពេលនោះនេះអាឈ្នះចាញ់ពេលហ្នឹងយល់ហើយគុំទៅធ្វើការដោយមនុស្សមិនយល់ការអញ្ចឹងយើងដឹងតែគិតហេតុផលយល់យល់ហើយអញ្ចឹងមិនថាអាការគិតដឹងថាពិភពលោកនេះដេកសំខាន់ណាស់ព្រោះគិតដឹងថាពិភពលោកនេះដេកមានន័យថាយើងភ្ញាក់ហើយយល់ហើយបើយើងភ្ញាក់ហើយមានន័យថាយើងអត់ដួសតាមកម្មទេយល់ហើយអត់មានទៅនរោទៅព្រះទេពួកសัตว์មិនងាយភ្ញាក់ណាយូយូបានមួយហើយមើល8000លានអ្នកបានប៉ុណ្ណឹងប្រហែល5 60000អ្នកមកម្ដងបានប៉ុណ្ណឹងយល់ហើយពពុតថាក្នុងជីវិតរស់នៅសប្ថ្ងៃហ្នឹងគ្មានស្អីសំខាន់ជាការយល់ធាត់ទេគ្មានអីយកបានហើយគិតមើលហើយគិតហើយយកអីយកឡានយកម៉ូតូយកបានយល់ហើយបើសនាចិត្តទៅយូរទៀតណាឃើញលោថាហែងទុកអារបស់របរហ្នឹងគ្រាន់ស៊ីដោយអញដីឲ្យច្រើនអញ្ចឹងទុកគ្រាន់ស៊ីអញអានេះអត់ឲ្យគេទុកគ្រាន់ស៊ីប៉ិនមើលលិចទឹកអស់ហ្នឹងបន្តិចទៀតលិចទឹកអស់ហ្នឹងអញគិតទៅលិចទឹកអស់ហ្នឹងអញគ្មានចពាក់ចពិនអីក្នុងអាហ្នឹងទេហែងអត់ដឹងលិចទឹកហែងអត់ស្គាល់នីយមកាលដែលបង្កើតឡើងដោយកម្មទេជាសាច់រឿងទេសាច់រឿងវាមានវគ្គវាអញ្ចឹងយល់អូយលោកកៃហ្នឹងបើមិនគ្រប់គ្រងដោយកម្មទេអយុត្តិធម៌ងាប់យួនយោដីខ្មែរអាសង្លេងអយុត្តិធម៌អាណាំផ្សេងឆ្លួយអាចោលចង្រៃអស់ហ្នឹងវាធ្វើបាបមនុស្សស្លូតត្រង់ងាប់ប៉ុន្តែពិភពលោកនេះគ្រប់គ្រងដោយកម្មណាមានតែមនុស្សសុចរិតមួយទេមិនរស់មិនស្រួលណាគ្មានស្អីគ្មានហើយខូចធ្វើបាបគេធ្វើអីគេទុច្ចរិតនឹងហើយរួចខ្លួនទេអត់មានរួចខ្លួនទេអ្វីបាត់តែមនុស្សដឹងថាជាធៀបក៏ពិតមែនប៉ុន្តែជាកម្មទេអារម្មណ៍ហ្នឹងតែចង់កេងលើគេផ្លូវអារម្មណ៍ខុសនោះមូកម្មຕົកមូមកណៈណាក៏ហែងធ្វើសោយធ្វើពលាពលាអត់បានទេតោះស្ដាប់ធរយល់ដាប់ធរយល់បានអាកម្មនោះຕົកវាម្ដុំអត់សោយទេហើយដល់ពេលហែងតរហន្តផលកម្មនោះពលាអស់ហើយឲ្យអាលើក្រោយមានអាផ្សេងមកទៀតកម្មហែងនោះវាទៅកម្មវិញហើយយល់ហើយហើយវិលមកទៀតមកកម្មបច្ចិយាសង្ខារាសង្ខារាបច្ចិយាវិញ្ញាណមកទៀត
ធុញជួយម៉ែអញ្ចឹងកម្មជួយសម័យកម្មតោះបានណាសាមា